ណាខ្លាចឃ្លៀងផងហ្នឹងហើយដល់សូមកម្លាំងចាស់ហើយសូមបញ្ចប់នៅពធទេសនាមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រមុំពូផ្ដុំលោកកងចំណងបញ្ញរាសីដែលកើតអំពីកម្លាំងនៃបុណ្យរបស់លោកពូជុំសោះព្រមទាំងភរិយានិងរួមជាមួយនឹងបងប្អូនប្អូនទាំងអស់ទាំងប្អូនបង្កើតក្តីប្អូនថ្លៃក្តីណាព្រមទាំងមួយមួយទាំងអស់ដែលជាម្ចាស់បុណ្យនៅក្នុងឱកាសពេលនេះរួមជាមួយនឹងញាតិញោមដែលបានអញ្ជើញចូលរួមនៅក្នុងពេលនេះផងក៏សូមបានចំណែកបុណ្យមួយចំណែកចែកជូនទៅដល់ទូវិញ្ញាណអ្នកដែលបានចែកឋានទៅដែលបានប្រកាសរៀបរាប់ដែលបានសរសេរនៅក្នុងក្រដាសសៀវភៅក្តីឬក៏មិនបានសរសេរក្តីប៉ុន្តែសូមទូវិញ្ញាណនៃលោកអ្នកទាំងឡាយដែលបានចែកឋានទៅត្រូវជាជីដូនជីតាត្រូវជាពុកម្ដាយត្រូវជាសាច់សាលោហិតឬក៏បងប្អូនកូនមួយទាំងអស់ដែលបានចែកឋានទៅនោះក៏សូមបានទទួលនៅចំណែកបុណ្យដែលអស់លោកអ្នកមានសទ្ធាបានធ្វើនៅក្នុងឱកាសពេលនេះហើយក៏សូមដោយកម្លាំងនៃបុណ្យនេះសូមឲ្យបានរួចចាស់រសក់ទុកទោសក៏បានទៅកើតនៅក្នុងទីទាបពង្រៀបស្មាហើយក៏សូមដោយកម្លាំងបុណ្យបានជួយយុទ្ធយោងទៅដល់បានទៅកើតនៅក្នុងទីដ៏ខ្ពង់ខ្ពស់មានឋានមនុស្សឋានទេវតាជាដើមសំតាមកម្លាំងនៃការឧទ្ទិសអំពីលោកអ្នកម្ចាស់បាបបុណ្យដែលឧទ្ទិសអំពីមនុស្សលោកនេះទៅតាមរយៈប្រសងក្តីតាមរយៈអ្នកអ្នកមានសិលក្តីហើយមួយចំណែកទៀតក៏សូមជូនបុណ្យជូនកុសលផ្នែកខាងធម្មទានផ្នែកខាងបូជាដោយធម្មទានដែលញាតិញោមបានបូជានៅក្នុងការសម្ដែងពធទេសនាក្នុងការក្នុងពេលឥឡូវនេះក៏សូមបានញាតិញោមទាំងអស់បានជួបនៅអានិសង្សនៃការស្ដាប់នៅពធហើយនឹងអានិសង្សនៃការចំណាយនៅធនធានដ៏មានតម្លៃនេះទាំងពេលវេលាទាំងទ្រព្យធនទាំងអស់សូមឲ្យញាតិញោមបានសម្រេចនៅប្រយោជន៍និងបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនចាប់តាំងពីបច្ចុប្បន្នជាតិរហូតដល់អនាគតជាតិសម្រាប់នៅមគ្គនិងផលគ្រប់គ្រប់គ្នាទៅតាមកម្លាំងសទ្ធាកបីអកាលឡើយហើយយ៉ាងសង្កតេនសមតាធម៌ទេសនាបសន្មតចាប់តែប៉ុណ្ណឹងឯងអេវ៉ាង បុព្វយងកាលតាតោសាទងអាណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ព្រះពុទ្ធជាម្ចាស់គុណគងខមតទាំងអ្នកនាងសូមព្រះពុទ្ធជាម្ចាស់អត់នោះទូនងដល់ខ្ញុំព្រះករុណាតាមមេយោកាលិតោតោសោដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ហើយក្នុងព្រះធម៌ជាម្ចាស់ធម្មងខមតទាំងអ្នកនាង